សូមចុច Subscribe ឬចុចរូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណបាទសួស្ដីបងប្អូនទាំងអស់គ្នាបាទជាទីគោរពជាទីរាប់អានទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាបណ្ដាញសង្គម Facebook បាទបាទថ្ងៃនេះដែរគឺខ្ញុំបង្ហាញអំពីរស្មីដោះលើដើមឈើតៃតៃទៀតបាទហើយរូបភាពទាំងអស់នេះដែរគឺខ្ញុំអត់មានទេគឺខ្ញុំដកស្រង់ចេញពីបណ្ដាញសង្គមផ្សេងៗបាទដើម្បីមកចែកជូនដល់បង្ហាញដល់បងប្អូនទាំងអស់គ្នាដើម្បីជាចំណេះអារម្មណ៍ក៏ដូចជាចំណេះដឹងមួយចំនួនដែលតាក់ទងជាមួយនឹងជំនឿបាទជំនឿរបស់បងប្អូនខ្មែរយើងបាទមួយចំនួនដែលគាត់មានជំនឿជឿជាក់ទៅលើឫស្សីបាទហើយឫស្សីដែលដោះនៅលើដើមឈើនេះដែរក៏ជាវត្ថុមួយដ៏កម្រហើយក៏ជាវត្ថុស័ក្តិសិទ្ធិមួយផងដែរនៅក្នុងចំណោមវត្ថុស័ក្តិសិទ្ធិជាច្រើនទៀតដែលបងប្អូនខ្មែរយើងមានជំនឿហើយក៏តែងតែយកមកប្រើប្រាស់ក៏ដូចជាគោរពបូជាដាក់នៅតាមផ្ទះសំបែងដើម្បីឲ្យមានតិចតិចជុំរកស៊ីមានបានមានសេចក្តីសុខចម្រើននៅក្នុងគ្រួសារសង្គមយើងមួយចំនួនគាត់បានដឹងហើយអំពីវត្ថុទាំងនេះប៉ុន្តែនៅតែបងប្អូនមួយចំនួនដែលគាត់អត់ទាន់ដឹងអញ្ចឹងខ្ញុំមានចំណេះដឹងតិចតួចទាំងនេះបាទហើយក៏សូមចែករំលែកដល់បងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាបានឃើញមានរស្មីប្រភេទនេះសូមបងប្អូនកាប់យកមកមកទៅគឺមិនខកបំណងទេបាទយើងយកមកដាក់នៅផ្ទះទៅព្រោះជារបស់កម្រផងហើយក៏យើងអាចធ្វើការដាក់ទៅវាតិចតិចុំរស្មីមានបានសុខសប្បាយអាគមសំអាយុផងដែរបាទហើយទាំងអស់នេះគឺជារូបភាពដែលខ្ញុំបានដកស្រង់ពីបណ្ដាញសង្គមមកបាទហើយខ្ញុំក៏អត់ទាន់បានដែរជួបដែរសង្ឃឹមថាថ្ងៃណាមួយនឹងមានបណិស័យនឹងបានជួបបាទហើយសូមអរគុណបងប្អូនទាំងអស់គ្នាផងដែរដែលសម្រាប់ដែលគ្រប់គ្រងនៅ channel របស់ខ្ញុំបានហើយខ្ញុំនឹងរកអ្វីដែលថ្មីថ្មីដែលប្លែកប្លែកឬមួយអ្វីមួយផ្សេងទៀតដែលតាក់ទងទៅនឹងចំណេះដឹងខាងអបិយជំនឿនេះដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបឲ្យបានដឹងនិងជាចំណេះដឹងសម្រាប់បងប្អូនផងដែរដើម្បីពេលដែលបងជួបបងប្អូនជួបវត្ថុទាំងអស់ហ្នឹងគឺបងប្អូនអាចយកមកប្រើប្រាស់បានបាទហើយសូមអរគុណរង់ចាំនៅវីដេអូក្រោយទៀតបាទសូមអរគុណ